ចាសសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះដែរក្រុមគ្រួសារខ្ញុំបានទៅលេងនៅអូកដុងខេត្តកំពង់ចាមបងប្អូនរមណីយដ្ឋានអូកដុងហ្នឹងគឺគេញ៉ាំកន្លែងញ៉ាំអីជាទូហើយនឹងដាក់ចំណីត្រីនិយាយថាពីថាត្រីគឺត្រីច្រើនមែនតែនចាហើយគឺសកម្មភាពកូនបើខ្ញុំចាកំពុងសប្បាយរីករាយដល់សារយើងមកកន្លែងហ្នឹងដូចជា freshចឹងណាបាយាកាសផ្លៃវិញនៅផ្ទះយើងឥឡូវកូនស្រីទី2ខ្ញុំក៏ពងដាក់ចំណីត្រីបងប្អូនមើលត្រីថាឡើងទៅជ្រិចមកឲ្យតបោះទៅគូឡើងស្ញេះហ្មងឡើងចន់លើគ្នាហ្មងស្រីច្រើនមែនតែនចាហើយចំណីគឺអត់មានតម្លៃថ្លៃទេបងប្អូននៅអាមាកំប៉ុង1000នេះឃើញណាកក់ស្ញេះហើយកញ្ចុះជុំវិញទឹកអញ្ចឹងហ្មងហើយត្រីច្រើនណាបងប្អូនហើយមហូបគាត់ក៏ចលាយសំរុំហើយហើយឆ្ងាញ់តែទូយកបានអញ្ចឹងណាចាឥឡូវមកមើលទស្សនភាពកូនប្រុសកូនស្រីខ្ញុំដាក់ចំណីហើយនេះបងប្អូនខ្ញុំបងថ្លៃក្មួយក្មួយហ្នឹងទៅណាគឺទៅពី3ស្រួសារបងប្អូនហើយយើងដាក់ចំណីថ្លៃខ្មួយខ្មួយហ្នឹងបាយឆាមកដល់ចានេះបាយឆាគ្រឿងសមុទ្រតាមពិតយើងមកវិទ្យាហ្នឹងបាយម្ដងណាបងប្អូនបាយហើយហើយប៉ុនមកដល់ក្មេងក្មេងកំងក្លៀនទៀតចាហើយបាយឆាគ្រឿងសមុទ្រហើយនឹងម្ហូបមួយទៀតគឺពោតលីងហើយកូនកូនចុះចិត្តណាពោតលីងហើយនឹងបាយឆាទាំងក្មេងទាំងកូនចាអត់ចូលស្លេងកូនបើខ្ញុំជួយបញ្ចូលណាស់ស្អីទេហើយមិញនឹងពួកញីផ្នែកប្រកម្មផ្នែកហើយនេះកូនប្រុសកូនស្រីខ្ញុំនៅតែដាក់ចំណីត្រីឲ្យឡើយទេបងប្អូនគឺស្ញេះតែមងត្រីហើយធំធំណាបងប្អូនធំធំមែនតើឃើញខ្វាកហ្មងអូស្រះចិច្ចស្រះចំចំត្រីហើយយើងដាក់ចំណីគេមកលេងមកដាក់ចំណីឲ្យយើងបានលក់ចំណីត្រីយើងក៏ធំបានលក់ម្ហូបអាហារនេះទៅគឺម្យ៉ាងដែរជីវិតការជាមួយម៉ាក់ជាមួយអីចឹងមកលេងហើយប៉ានេះមកតាមក្រោយចាមិនវៃសบายរីករាយជាងយើងជួបជុំគ្នានេះឥឡូវយើងហៅពតលីងមកមួយចានមកទៀតហើយបងប្អូនបើមកតាមក្រោយហើយប៉ាក៏មកបងប្អូនបើហ្នឹងគង់សមែនរឹងនិយាយទៅថាខ្មាំងខ្មាំងជឿចិត្តណាពតលីងពតអីហ្នឹងហើយបាយឆាមកអីហ្នឹងចាចាកូនបើខ្ញុំក៏ជឿចិត្តពុកចាកូនបើខ្ញុំវត្តជិតចិត្តបញ្ចូលសលេងណាហើយឃើញអ៊ីអ៊ូអ៊ីអ៊ូអាហើយនេះក្មួយខ្ញុំឥឡូវយើងញ៉ាំអីហើយយើងចាប់ដើមចេញទៅវិញហើយពេលចេញហ្នឹងក៏យើងមកចេញទៅល្ងាចពេកដែរមករមមសំរុំគឺថ្ងៃរះល្អតែយើងរៀបចំទៅផ្ទះវិញហើយគឺក្មួយយើងអត់ចង់នៅអីល្ងាចគឺពិបាកទេគឺយើងចូលទៅផ្ទះអញ្ចឹងមេឃស្លាស់ល្អណា
លេងបានតាមផ្លាតទេហើយយើងចិត្តដាច់តែយើងមិនយ៉ាងចាចាតាមផ្លាតទៅទេគឺទេសភាពស្អាតចឹងណាពីព្រោះយើងចូលទៅក្នុងរឿងជ្រៅដែរចាហើយក៏មិនមានអីទេទេបងប្អូនក្រៅពីយើងបង្ហាញនេះហើយឥឡូវយើងមកដល់ណោជាតិវិញហើយអញ្ចឹងក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយពេលនេះដែរក៏សូមជួយលាបងប្អូនត្រឹមនេះហើយបងប្អូនទស្សនាបន្តទៀតណាព្រោះអត់ដឹងនិយាយថាមួយទៀតទេគឺចាប់ត្រឹមនឹងចាសសូមអរគុណ Чем время?